បាទគ្រប់ជំរាបសួរលោកគ្រូអ្នកគ្រូអាណាព្យាបាលបងប្អូនសិស្សានុសិស្សនិងមិត្តអ្នកសិក្សាទាំងអស់គ្នាផងដែរបាទស្វាគមន៍មកកាន់កម្មវិធីស្វ័យសិក្សាពីចម្ងាយរបស់វិទ្យាល័យព្រះស៊ីសវត្តក្នុងកម្មវិធីសាលារៀនជំនាន់ថ្មីបាទលោកគ្រូឈ្មោះជាវិចិត្រលោកគ្រូបង្រៀនមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី7នៅថ្ងៃនេះដែរបងប្អូនទាំងអស់គ្នានឹងមកសិក្សាជាមួយលោកគ្រូនៅត្រង់មេរៀនទី21បាទដែលយើងនឹងនិយាយអំពីក្រាបសសរហើយខ្លឹមសារដែលយើងនឹងសិក្សានៅថ្ងៃនេះគឺយើងនឹងសិក្សាអំពីបាទខ្លឹមសារនៃក្រាបសសរនឹងតែម្ដងណាបាទអញ្ចឹងយើងចង់ដឹងខ្លឹមសារតកតុងទៅនឹងក្រាបសសរនៅត្រង់ចំណុចមេរៀនទី21យ៉ាងណានោះបន្តតាមដានជាមួយនឹងលោកគ្រូទាំងអស់គ្នាបាទនៅត្រង់ចំណុចនេះលោកគ្រូសូមបង្ហាញជាវត្ថុបំណងទៅកាន់អ្នកទាំងអស់គ្នាបាទពេលរៀនមេរៀននេះចប់អ្នកមានលទ្ធភាពបាទទី1កំណត់តារាងបំណែងចែកទិន្នន័យបានត្រឹមត្រូវទី2សង្ក្រាបសសរតាមតារាងបំណែងចែកទិន្នន័យបានត្រឹមត្រូវទី3អាននិងបកស្រាយទិន្នន័យដែលប្រើបាទក្រាបសសរក្នុងជីវភាពប្រចាំថ្ងៃផងដែរអញ្ចឹងនៅត្រង់ចំណុចនេះលោកគុណនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាអំពីតារាងបំណែងចែកទិន្នន័យរួមទាំងក្រាបសសរណាបាទតកតុងទៅនឹងការសង់ក្រាបសសរដែលតាំងឲ្យត្រាងបំណែងចែកទិន្នន័យនឹងណាដោយប្រើត្រាងបំណែងចែកទិន្នន័យណាបាទអញ្ចឹងកុំឲ្យខាត់ពេលយើងបន្តទៅកាន់ផ្នែកខ្លឹមសារតែម្ដងត្រង់ចំណុចទី1លោកគ្រូនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីតារាងបំណែងចែកទិន្នន័យបាទតារាងបំណែងចែកទិន្នន័យអញ្ចឹងយើងឃើញពាក្យតារាងណាមានពាក្យតារាងណាបាទនិងពាក្យបំណែងចែកទិន្នន័យនៅផ្នែកនេះលោកគ្រូសុំឲ្យអ្នកទាំងអស់គ្នាសង្កេតមើលបាទគេសួរអាយុសិស្ស10នាក់អញ្ចឹងសន្និបាតថាលោកគ្រូជាអ្នកសួរតោះបាទសិស្សចំនួន10នាក់នៅក្នុងនោះបាទគេឆ្លើយមានអាយុបាទ11ឆ្នាំ12ឆ្នាំ13ឆ្នាំ11ឆ្នាំ11ឆ្នាំឲ្យជាទិន្នន័យលក្ខណៈបែបនេះណាហើយអ្នកទាំងអស់គ្នាសង្កេតឃើញថាទិន្នន័យរបស់យើងទាំង10នេះវាមានលក្ខណៈរីប៉ាយណាបាទវាមានលក្ខណៈរីប៉ាយអញ្ចឹងលោកគ្រូអាចធ្វើការផ្ដុំទិន្នន័យនោះឲ្យមានលក្ខណៈងាយស្រួលក្នុងការសម្គាល់ណាបាទយើងអាចសង្កេតឃើញថាបាទសិស្សដែលមានអាយុ11ឆ្នាំមានចំនួន3នាក់ណាបងប្អូនអាចធ្វើការរាប់មើលនៅផ្នែកនេះសិស្សដែលមានអាយុ11ឆ្នាំអញ្ចឹងមានម្នាក់2នាក់3នាក់ណាបាទអញ្ចឹងលោកគ្រូអាចនិយាយថាសិស្សដែលមានអាយុ11ឆ្នាំមានចំនួន3នាក់បាទរីឯសិស្ស10ដែលមានអាយុ12ឆ្នាំប៉និតមើលនេះ1 2 3 4 5នាក់ណាសិស្សដែលមានអាយុ12ឆ្នាំមានចំនួន5នាក់រីឯសិស្សដែលមានអាយុ13ឆ្នាំយើងរាប់1 2មាន2នាក់ណាបាទអញ្ចឹងសិស្សមានអាយុ13ឆ្នាំមានចំនួន2នាក់អញ្ចឹងលោកគ្រូអាចធ្វើការរៀបទិន្នន័យរបស់យើងនេះទិន្នន័យដែលគេឲ្យមានលក្ខណៈ refine ទៅជាទិន្នន័យដែលមើលទៅមានសណ្ដាប់ធ្នាប់និងងាយស្រួលក្នុងការមើលណាបាទប៉ុន្តែក៏យើងអាចធ្វើការបំលែងទិន្នន័យនោះទៅជាបាទតារាងផងដែរនេះគេហៅថាជាតារាងបំណែងចែកទិន្នន័យណាបាទអញ្ចឹងលោកគ្រូយកទិន្នន័យដែលលោកគ្រូបានរៀបវាហើយយកមកបាទដាក់នៅក្នុងតារាងបំណែងចែកទិន្នន័យអញ្ចឹងលោកគ្រូបែងចែកជាជួរឈរចំនួន2ទី1គឺអាយុសិស្សណាសំដៅទៅលើឆ្នាំណាបាទអមត11ឆ្នាំ12ឆ្នាំនិង13ឆ្នាំដូចថាទិន្នន័យយើងមានតែអាយុ11 12និង13ហើយយើងដឹងអីផ្នែកជួរឈរមួយទៀតតកតុងទៅនឹងចំនួនសិស្សណាបាទចំនួនសិស្សតាំងឲ្យអ្នកអញ្ចឹងសិស្សដែលមានអាយុ11ឆ្នាំមានចំនួន3អ្នកសិស្សដែលមានអាយុ12ឆ្នាំមានចំនួន5អ្នកសិស្សដែលមានអាយុ13ឆ្នាំមានចំនួន2នាក់នេះយើងអាចបង្កើតបាននៅតារាងបាទបំណែងចែកទិន្នន័យបាទដែលមានលក្ខណៈងាយស្រួលក្នុងការសម្គាល់ណាបាទបាទនៅត្រង់ឈ្មោះនេះលោកគ្រូសុំបង្ហាញអ្នកទាំងអស់គ្នាភ្ជាប់ជាមួយនឹងតារាងបំណែងចែកទិន្នន័យគឺយើងនិយាយអំពីក្រាបសសរបាទអញ្ចឹងក្រាបសសរតួយ៉ាងអ្នកទាំងអស់គ្នាអាចធ្វើការសង្កេតឃើញគឺយើងប្រើវាដើម្បីពណ៌នាទៅលើព័ត៌មានណាបាទព័ត៌មានដែលតាំងឲ្យសិស្សនឹងអាយុរបស់សិស្សនឹងឯងណាបាទអញ្ចឹងយើងអាចសង្កេតមើលនៅផ្នែកនេះលោកគ្រូមានជាទម្រង់បែបនេះដែលយើងហៅវាថាជាក្រាបសសរណាបាទជាក្រាបសសរហើយផ្នែកជួរដេកនេះគឺតាំងឲ្យអាយុរបស់សិស្សគិតជាឆ្នាំហើយជួរឈរគឺយើងតាំងឲ្យចំនួនសិស្សបាទចំនួនសិស្សគិតជាអ្នក
អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការសង្កេតនៅផ្នែកនេះយើងមាន3ពណ៌ផ្សេងគ្នាដែលលោកគ្រូសម្គាល់បាទពណ៌ខៀវនេះបាទគឺយើងតាំងឲ្យសិស្សដែលមានអាយុ11ឆ្នាំទៅនឹងជួឈរនឹងឯងបាទបាទហើយពណ៌បៃតងនេះចាស់នេះគឺតាំងឲ្យសិស្សដែលមានអាយុ12ឆ្នាំហើយពណ៌ទឹកក្រូចគឺសិស្សដែលមានអាយុ13ឆ្នាំអញ្ចឹងយើងសង្កេតមើលទិន្នន័យរបស់យើងឲ្យជាទម្រង់ក្រាបសសរចំពោះសិស្សដែលមានអាយុ11ឆ្នាំត្រូវទៅនឹងចំនួនសិស្ស3នាក់ណាបាទដូចទៅនឹងតារាងបំណែកចែកទិន្នន័យដែររីឯសិស្សដែលមានអាយុ12ឆ្នាំត្រូវទៅនឹងចំនួនសិស្ស5នាក់បាទរីឯសិស្ស13ឆ្នាំបាទមានចំនួន2នាក់នេះតកតងទៅនឹងការប្រើប្រាស់ក្រាបសសរក្នុងការបកស្រាយទៅនឹងទិន្នន័យហើយអ្នកនរគ្នាក៏អាចសង្កេតមើលនៅតាមក្រុមហ៊ុនឬក៏គ្រឹះស្ថានបាទមួយចំនួនគេច្រើនប្រើណាបាទក្រាបសសរនេះដើម្បីធ្វើការបកស្រាយទិន្នន័យឬក៏ធ្វើឲ្យទិន្នន័យបាទមានលក្ខណៈងាយស្រួលក្នុងការសង្កេតនិងវាយតម្លៃបាទបាទអញ្ចឹងអំបញ្ញមិញអ្នកទាំងអស់គ្នាបានស្គាល់ហើយមួយចំនួនតកតងទៅនឹងសញ្ញានៃតារាងបំណែងចែកទិន្នន័យហើយជាមួយនឹងក្រាបសសរឥឡូវលោកគ្រូមានជាសំណួរដើម្បីចោទសួរទៅកាន់អ្នកទាំងអស់គ្នាតែម្ដងតាថាអ្វីទៅជាតារាងបំណែងចែកទិន្នន័យបាទអញ្ចឹងលោកគ្រូមានជាជម្រើសឲ្យអ្នកទាំងអស់គ្នាធ្វើការជ្រើសរើសបាទកជាតារាងរៀបរាប់លេខខជាតារាងរៀបទិន្នន័យទៅតាមចំនួនដងនៃការកាត់ឡើងគោជាតារាងគណនាលេខទៅតាមការយល់ឃើញអ្នកនរគ្នាមានពេល10វិនាទីឥឡូវយើងសាកល្បងគិតសិនមើលថាតើជម្រើសមួយណាគឺជាជម្រើសត្រឹមត្រូវណាបាទដែលតាំងឲ្យអត្តន័យនៃពាក្យតារាងបំណែងចែកទិន្នន័យបាទអញ្ចឹងបាទជម្រើសដែលត្រឹមត្រូវគឺជម្រើសបាទគឺជម្រើសខណាបាទអញ្ចឹងតារាងបំណែងចែកទិន្នន័យគឺជាតារាងបាទរៀបទិន្នន័យទៅតាមចំនួនដងនៃការកាត់ឡើងណាបាទវាមិនមែនជាតារាងសម្រាប់រៀបរាប់លេខទេណាជម្រើសមិនត្រឹមទៅទេជម្រើសកឬឯជម្រើសកជាតារាងគណនាលេខទៅតាមការយល់ឃើញជម្រើសនេះក៏មិនត្រឹមត្រូវហើយក៏មិនសមស្របដែរណាបាទអញ្ចឹងជម្រើសដែលសមស្របបំផុតនោះគឺជាតារាងរៀបទិន្នន័យបាទដូចយើងមិញហ្នឹងតកតងទៅនឹងការរៀបទិន្នន័យទៅតាមចំនួនដងនៃការកើតកាត់ឡើងណាបាទទៅតាមចំនួនដងនៃការកាត់ឡើងលោកគ្រូផ្សារភ្ជាប់ទៅនឹងសំណួរបន្តពីតារាងបំណែងចែកទិន្នន័យឥឡូវយើងមកពិនិត្យទៅលើផ្នែកក្រាបសសរវិញម្ដងលោកគ្រូសួរទៅកាន់អ្នកទាំងអស់គ្នាបាទអ្វីទៅជាក្រាបសសរលោកគ្រូមានជាជម្រើសឲ្យអ្នកទាំងអស់គ្នាធ្វើការជ្រើសរើសបាទជាបង្គោលឈរដែលគេគូសលម្អជម្រើសខជាបង្គោលជ្រុងមានពណ៌ឆ្លាស់គ្នាដោយដាក់លេខពីលើគោជាបង្គោលតាងនឹងបង្ហាញព័ត៌មានអ្វីមួយបាទអ្នកទាំងអស់គ្នាមានពេល10វិនាទីសម្រាប់ធ្វើការគិតមើលបាទតើតើជម្រើសមួយណាគឺជាជម្រើសដែលសមស្របណាបាទទៅនឹងអត្តន័យនៃក្រាបសសរបាទអញ្ចឹងពេលរបស់យើងគឺអស់បាត់ទៅហើយអញ្ចឹងជម្រើសដែលត្រឹមត្រូវគឺជម្រើសបាទគឺជម្រើសគោគឺជាបង្គោលមួយបាទបង្គោលមួយដែលតាងណានឹងបង្ហាញព័ត៌មានអ្វីមួយណាបាទអញ្ចឹងតកតុងទៅនឹងបង្គោលឈរដែលគូសលម្អបាទវាគឺជាបង្គោលឈរក៏ពិតមែនតែមិនមែនគូសលម្អទេណាបាទគឺយើងប្រើដើម្បីតាងឬក៏បង្ហាញព័ត៌មានអ្វីមួយហើយជាបង្គោលជ្រុងមានពណ៌ឆ្លាស់គ្នាតែដាក់លេខពីលើណាបាទអញ្ចឹងវាជាបង្គោលក៏ពិតមែនណាបាទពេលខ្លះគេដាក់ពណ៌ហ្នឹងដើម្បីសម្គាល់ទៅលើភាពផ្សេងគ្នាក៏ពិតមែនប៉ុន្តែអត្តន័យដែលខ្លឹមសារដែលត្រឹមត្រូវជាក់ស្ដែងនោះណាបាទគឺជាបង្គោលដែលគេតាំងនឹងបង្ហាញព័ត៌មានអ្វីមួយណាជាខ្លឹមសារដែលត្រូវបំផុតណាបាទបន្តឥឡូវយើងពិនិត្យទៅលើផ្នែកជាទូទៅចំណុចទី1បាទតារាងបំណែងចែកទិន្នន័យជាតារាងដែលរៀបចំទិន្នន័យទៅតាមលំដាប់លំដោយបាទទៅតាមលំដាប់និងចំនួនដងនៃទិន្នន័យដែលគេប្រមូលបានសូមបញ្ជាក់ម្ដងទៀតតារាងបំណែងចែកទិន្នន័យជាតារាងដែលរៀបចំទិន្នន័យទៅតាមលំដាប់និងចំនួនដងនៃទិន្នន័យដែលគេប្រមូលបានបាទនេះគឺជាផ្នែកអត្តន័យនៃតារាងបំណែងចែកទិន្នន័យបាទចំណុចទី2ក្រាបសសរបាទក្រាបសសរជាក្រាបដែលមានរាងជាបង្គោលបាទឬសសរប្រើសម្រាប់បកស្រាយឬបង្ហាញពីព័ត៌មានអ្វីមួយ
chứng lưu cụ xung bạch chạm một đồng tiết graph sơ sơ chìa graph đài miên riêng chìa bằng cố rư sơ sơ Práo xâm rạp bộ sơ rái rư bằng hành bì bò rà miên ở vầy mùi bạc. À lý dân chô tạ đòi phần này vực hạt này lũng hạt rà bò dân tài mở đốn bạc nơi trong chùm lực nhí kia tha sơ mùi cổ rống miên ca chùm này chìa bà chạm thang ngay kết chìa riêng. Dương sừng kết thương ta tin ở đây là bỏ dưỡng miên lạc phần nạ rì bài bạc này chứ ra nè bè dương bì bòn rìa hô hai chân tử nè bè tin ở đây xin kìa nè bạc này kì ao dương xong ta rằng bùm này chạy tin ở đây bè nâng grab sơ sơ tăng tin ở đây nụ bè xung bà chạm mà đồn tiết kì ao dương xong ta rằng bùm này chạy tin ở đây nâng grab sơ sơ tăng ở tin ở đây nụ và bông bốn xa là bông kích tại tôn tình nâng rộng biếp không ca sở xế hồi ai kích đọc vị này tìm bà thật ta dừng từ xong bạp ná tại tôn tình nâng tàng bông này chạy tình nâng ấy nâng kạp sở xô tăng ở tình nâng ấy nụ bàn chân phê rồi bỏ dừng cứ ọc bạch ta hỏi à lý dân bình tư lơ ca bộ sài chùm lời chùm mùi nâng lưu vụ tăng ọc nìa bàn đã trắng chùm mùi nhí lưu vụ xông bận hai nhỏ ông pi tà rang bông này chạy tình nâng ấy môn. Nói trắng chung một nhịp dương miên bí chú chỗ và nói trắng chung một nhịp là cuộc sống bằng hai nhóm bí tà răng bầm nay chạy tên ở đây mùn nè bà chụp này đồng bồn. Trắng chung một nhịp là cuộc miên bí chú chỗ tì mũi là cuộc sống tàng ở prạc đại sơ chùm nái nâng chú chỗ tì bí cứ chùm nguồn sơ và prạc đại sơ chùm nái tên ở đây miên trả ơn và đại dương ác phát đông tên ở đây lúc nơi xa tái và mùi bòn pram rồi riêng, pi bòn riêng, pi bòn pram rồi riêng, bay bòn riêng, nâng buôn bòn riêng. Hồi dừng đăng tha, bà, nông ca chùm này mà bòn pram rồi riêng, nâng miên chùm nguồn sơ pi nẹ. Rì ai pi bòn riêng, miên chùm nguồn sơ pram pi nẹ. Pi bòn pram rồi riêng, miên chùm nguồn sơ buôn nẹ. Bay bòn riêng, miên chùm nguồn sơ pram nẹ. Buôn bòn riêng, miên chùm nguồn sơ pi nẹ. Chúng dừng ác phơ ca riêng tên ở đây là bỏ dừng nó ôi tư chi lùng đập nó bởi ôi tư chi lùng đập chúng mình là cái nạ nghe sử dụng mờ nó bởi nghe sử dụng mờ chúng ta trong chủ nhí đã tung tình nâng ca đầm riêng tên ở đây nó không ta đang bầm này chạy tên ở đây là cụ chi chạy thân nạ thọc như nâng toàn hỏi bà à lý dân ta phân đất đã tung tình nâng ca vô tên ở đây là bỏ dừng nó tự bộ sẵn như lời cạp sơ sơ vinh bà. Nhi cái chữ grab sơ sơ nghe tỏ khi sừng kết khơi và chua đế cư tang ở prạ chùm ngay rồi bỏ sơ ri ai chua chố cư tang ở chùm nôn sơ nè bà chân dương miên chua đế phải nè cư lưu cụ tang ở prạ chùm ngay rồi bỏ sơ bà đại kết chữ rí hồi phần này chua chố ní bà ạ chố ní cư lưu cụ tang ở chùm nôn sơ nè bà chùm nôn sơ kết chữ nè dương sinh kết khơi tha nơi trăng chùm lụt ní dương miên bóp sinh kia bằng cô bóp sinh kia đã bằng cô tìm mối cứ bằng hai nhóm pi bà prạch chùm này rồi bỏ sợ bà mùi bòn pram rồi riêng nó không ca chùm này mà bòn pram rồi riêng nó miên sợ chùm nôn pi nè bà pi nè rì ai pi bòn riêng miên sợ chùm nôn pram pi nè bà pram pi nè rì ai pi bòn pram rồi riêng cứ miên sợ chùm nôn buôn nè bà đại chùm này pi bòn pram rồi riêng bay bòn riêng miên sơ chùm nôn pram nè bà đại chùm này riêng buôn bòn riêng kim miên chùm nôn pi nè đại nè bà đại chùm này chứng ní cứ chỉ grab sơ số đại dương prao xem lập thôi ca bà bộ sai từ lờ tên là này nè bà bấm trang hôm nay chạy tên là này rồi bỏ dừng nè chứng dừng khơi tham miên lại cái nè như xuống hơi sừng kết nè bà hồi dương tràn sừng kết khơi cái tràn trở nè xin mẹ phụ ca vì phía tên ở đây bộ sài tên ở đây chia tùm rung kinh nịch vi xìa nè bà chia tùm rung kinh nịch vi xìa chân là trong phần này nhí được chia chạy thân đẹp đọc như nâng toàn hỏi tại tôn tình nâng phần này đùm hạt vật hạt rồi bỏ dường à lý dương phần đất tình lực phần này đùm hạt vật hạt bằng tố bà nè trong chung lực nhí kê tha thằng kéo chí chùm nôn sơ nè tam xà la mua chùm nôn bà chừng miền pi rồi miền bay rồi pi rồi hà sập bay rồi hai chân tử rồi từ đó pi rồi hà chừng dương sừng kết khơi tha tên ở đây mà chùm nón cứ miền lại phần nào stone kia nè bạn chừng để xa vì ở miền rồi bị rồi dương đừng thôi ca riệp tên ở đây nút từ tám và
លំដាប់របស់វាណាបាទអញ្ចឹងនៅផ្នែកនេះគេឲ្យយើងសង់តារាងបំណែងចែកទិន្នន័យបន្ទាប់មកគេឲ្យយើងសង់ក្រាបសសរតាងឲ្យចំនួនបាទសិស្សនៃសាលានោះណាបាទនីមួយនីមួយហ្នឹងអញ្ចឹងយើងពិនិត្យទៅលើផ្នែកបកស្រាយបន្តែលោកគ្រូសុំឲ្យអ្នកទាំងគ្នាសាកល្បងគិត10វិនាទីសិនមើលបាទយើងអាចគិតថាយើងត្រូវធ្វើបែបណាណាដើម្បីដោះស្រាយលំហាត់មួយនេះបាទអញ្ចឹងពេលរបស់យើងគឺអស់បាត់ទៅហើយឥឡូវយើងទៅមើលការបកស្រាយជាមួយលោកគ្រូទាំងអស់គ្នាវិញណាបាទអញ្ចឹងនៅត្រង់ជាមួយនេះផ្នែកដំបូងគឺយើងនឹងនិយាយអំពីតារាងបំណែងចែកទិន្នន័យណាបាទអញ្ចឹងលោកគ្រូមានប្រឡោះចំនួន2ជួរឈរទី1យើងតាងឲ្យចំនួនសិស្សរីឯជួរឈរទី2យើងតាងឲ្យចំនួនសាលារៀនអញ្ចឹងយើងដឹងថាទិន្នន័យរបស់យើងគឺមានច្រើនប៉ុន្តែពេលខ្លះទិន្នន័យរបស់យើងស្ទួនគ្នាណាបាទអញ្ចឹងយើងមានចំនួនសិស្ស200នាក់ណាបាទយើងគិតចំនួនសាលាគឺរហូតដល់6សាលា250នាក់មានចំនួន5សាលា300នាក់បាទមានចំនួន5សាលា350នាក់មានចំនួន3សាលារីឯ400នាក់ណាចំនួនសិស្ស400នាក់គឺមានតែចំនួន1សាលាទេពោលគឺយើងអាចតម្រៀបទិន្នន័យដែលគេឲ្យមកហ្នឹងឲ្យទៅជាតារាងបំណែងចែកទិន្នន័យយើងមើលទៅមានលក្ខណៈងាយស្រួលណាបាទមានលក្ខណៈងាយស្រួលលោកគ្រូរៀបពីចំនួនសិស្សតូចទៅចំនួនសិស្សដែលធំណាបាទអញ្ចឹងនៅត្រង់ផ្នែកនេះលោកគ្រូជឿជាក់ថាអ្នកទាំងគ្នានឹងតន់ហើយតទៅទៅនឹងការរៀបបែងចែកទិន្នន័យនៅក្នុងតារាងបំណែងចែកទិន្នន័យបាទឥឡូវយើងពិនិត្យទៅលើក្រាបសសរវិញម្ដងបាទនៅត្រង់ឈ្មោះនេះយើងសង់ក្រាបសសរដើម្បីពិពណ៌នាទៅលើចំនួនសិស្សនិងចំនួនសាលារបស់យើងហ្នឹងណាបាទជាងចំនួនសិស្សតាមសាលាតើយើងសង្កេតឃើញមិនណាបាទអញ្ចឹងអ្នកនរគ្នាតែងតែសង្កេតដែរនៅតាមសាលារៀនរបស់យើងនៅតាមផ្ទាំងព័ត៌មានយើងតែងឃើញក្រាបសសរដែលមានទម្រង់បែបនេះណាតកតុងទៅនឹងក្រាបតកតុងទៅនឹងការផ្ដល់នៅព័ត៌មានឬក៏អីជាដើមណានៅក្នុងសាលានីមួយៗតែងតែមានណាបាទតកតុងទៅនឹងក្រាបសសររៀងរាល់ឆ្នាំណាដែលបង្ហាញអំពីទិន្នន័យនៃការប្រឡងជាប់ដែលបង្ហាញទិន្នន័យអំពីចំនួនសិស្សចុះឈ្មោះចូលរៀនជាដើមណាបាទអញ្ចឹងនៅក្នុងបកមកផ្នែកយើងវិញយើងសង្កេតឃើញថាក្នុងណាជួរឈរនេះបង្គោលទី1ណាពណ៌ទឹកក្រូចនេះបាទចំនួនសិស្សគឺមាន200នាក់ដែលត្រូវទៅនឹងចំនួនសាលាគឺមាន6សាលាបាទប្រសិនបើចំនួនសិស្ស250នាក់គឺមានចំនួន5សាលា300នាក់ក៏មាន5សាលាបាទ350នាក់មានចំនួន3សាលារីឯសិស្សចំនួន400នាក់មានចំនួនតែ1សាលាទេអញ្ចឹងអ្នកទាំងអស់គ្នាសង្កេតឃើញថាយើងអាចណាបាទយកទិន្នន័យរបស់យើងហ្នឹងមកធ្វើការបកស្រាយនៅលើក្រាបសសរបានណាបាទមានលក្ខណៈជាបង្គោលឈរបែបនេះណាបាទដើម្បីពិពណ៌នាទៅលើទិន្នន័យនៃចំនួនសិស្សតាមសាលាបាទអញ្ចឹងនៅផ្នែកនេះលោកគ្រូសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតន់ជាមួយលោកគ្រូផងដែរបាទឥឡូវយើងមកដល់ផ្នែកកិច្ចការផ្ទះរបស់យើងលោកគ្រូមានជាលំហាត់កិច្ចការផ្ទះ2សម្រាប់ឲ្យអ្នកទាំងអស់គ្នាធ្វើការសាកល្បងគិតបន្ថែមបាទជាការពង្រឹងពុទ្ធិអញ្ចឹងផ្នែកទី1តកតុងទៅនឹងការសង់តារាងបំណែងចែកទិន្នន័យនិងក្រាបសសរផ្នែកទី2ក៏ដូចគ្នាណាបាទតកតុងទៅនឹងតារាងបំណែងចែកទិន្នន័យហើយនិងក្រាបសសរបាទអញ្ចឹងយើងមកដល់ផ្នែកបញ្ចប់នៃខ្លឹមសារវីដេអូរបស់យើងហើយហើយលោកគ្រូក៏សូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចំណាយពេលតាមដានទស្សនាវីដេអូរបស់លោកគ្រូបាទហើយពួកយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណជម្រាបលា